Kim,
ហើយចាំបោះចំកដាលឲ្យគ្នាយើងបាល់ប៉ាសេវិញល្អជាង
ลุ้นๆ
បាទសម្រាប់10នាទីសិនបាទហើយចង់ប្រាប់ថានេះជាឈុតទី1នេះគឺ King Dragon ជាមួយនឹង Gaming Win Win ហើយសម្រាប់10នាទីសិន